ជ័យនិងសៀសែនជ័យស្រីសសុកសែនជ័យខ្សែទឹកខាងក្រៅសៀសែនជ័យខ្សែទឹកខាងក្នុង បាទជាមួយនឹងស្រីសគ្រាន់តែដូរខ្សែទឹកគ្នាទេបាទពេទ្យមកវាយនៅគ្នាចំណោះដូចគ្នាឯងខ្សែទឹកគ្នាដូចគ្នាទេសៀសែនជ័យបារមីដែលជាខ្សែទឹកខាងក្នុងគឺទីមួយទទួលបានជ័យជំនះអាចំណែកឯស្រីសនោះក៏ដូរទៅខ្សែទឹកខាងក្រៅឥឡូវចាំមើលរបៀបយ៉ាងម៉េចបាទអូហូកន្លែងខ្លួនល្អណាស់ណាបាទសៀសែនជ័យបារមីដែលជាកំពុងតែចាក់កន្លែងខ្លួនចំណែកឯស្រីអស់បាទស្ងប់ស្ងាត់មួយមួយយកអឥឡូវយ៉ាងម៉េចដែរលោកគ្រូជួយគ្នាបាទអើហើយហើយបាទយ៉ាងម៉េចអើបាទរៀនឆ្ងាយដែរហ្នឹងណាស្រីសបាទយ៉ាងម៉េចដែរបាទអូហូ ខាងក្រៅហើយស្នឹងសខ្ញុំប្រាប់ហើយថែមក្រែមម្សៅឥឡូវថែមដែរលឿន បាទ ស្រីសទទួលជ័យជំនះស្រីស តបតោ